ាជាទីមេត្រីនៅពេលនេះមកជួបខ្ញុំនឹងព័ត៌មានផ្លាច់ផ្លាច់ប្រចាំថ្ងៃគុំល្បីដល់ពិភពលោកទន្លេមេគង្គនិងទន្លេសាបមកជួបជុំគ្នានៅចតុមុខភ្នំពេញតែមិនប្រសពចូលគ្នាឡើយទន្លេមេគង្គជាទន្លេវែងជាងគេលំដាប់លេខ12នៅក្នុងពិភពលោកទន្លេមេគង្គគឺជាទន្លេដ៏សំខាន់មួយរបស់ពិភពលោកនៅក្នុងឆ្នាំ1995ប្រទេសឡាវប្រទេសថៃប្រទេសកម្ពុជានិងប្រទេសវៀតណាមបានបង្កើតគណៈកម្មាធិការទន្លេមេគង្គឡើងដើម្បីការគ្រប់គ្រងនិងការពារធនធានតាមដងទន្លេមេគង្គនេះឲ្យមានប្រសិទ្ធភាពទន្លេមេគង្គហូរកាត់ប្រទេសកម្ពុជាមានប្រវែង500គីឡូម៉ែត្រដែលចាប់ពីលាខោនៃប្រទេសឡាវរហូតដល់ព្រំប្រទល់វៀតណាមទឹកទន្លេនេះនៅរដូវវស្សាមានទំហំ 34,000 ម៉ែត្រគូបស្មើនឹង 20 ដងនៃភូមិនៅរដូវប្រាំងរីឯរបបទន្លេក៏ទៀងទាត់ណាស់ដែរនៅរដូវប្រាំងពីខែវិច្ឆិកាដល់ខែឧសភាទន្លេសាបដែលបញ្ចេញពីទឹកពីបឹងទន្លេសាបហើយនឹងទន្លេមេគង្គតែងតែនាំទឹកបញ្ចូលគ្នាត្រង់ទន្លេចតុមុខនៅភ្នំពេញរួចក៏បង្ហូរទឹកនោះទៅតាមដៃទាំងពីរចុះទៅសមុទ្រអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងអច្ឆរិយៈបំផុតនោះនៅពេលទឹកទន្លេទាំងពីរគ្នាមិនប្រសពចូលសាច់គ្នាឡើយព្រោះគឺហាន់ដាច់ពីគ្នាជាហេតុនាំឲ្យមានការងឿងឆ្ងល់ពីបាតុភូតមួយនេះអីរហូតមកដល់ពេលនេះនៅមិនមានការបកស្រាយបែបវិទ្យាសាស្ត្រណាមួយឡើយនៅរដូវវស្សាពីខែមិថុនាដល់ខែតុលាដែលបានមកពីការរលាយទឹកកកនៅទីបេនិងទីទឹកព្រៀងដែលហូរចាក់មកក្នុងទន្លេមេគង្គដោយល្បឿនខ្លាំងហើយនៅកន្លែងខ្លះទឹកមានកម្រិតកម្ពស់ដល់ទៅ30ម៉ែត្រចំនួនដ៏អស្ចារ្យនេះមិនគ្រាន់តែផ្ដល់ទឹកឲ្យទឹកបណ្ដាញខាងត្បូងប៉ុណ្ណោះទេថែមទាំងចារចូលទៅក្នុងទឹកទន្លេសាបជាផងចំនួននេះដំបូងចាប់ផ្ដើមនៅប្រទេសឡាវនៅខែកក្កដារួចចុះមកក្រោមជាលំដាប់ហើយចំនួនអតិបរមានៅក្រុងភ្នំពេញនៅដំណាច់ខែកញ្ញាទឹកឡើងពី7ទៅដល់9ម៉ែត្របឹងនិងកំហូទាំងឡាយដែលនៅអមទន្លេមេគង្គពីក្រចេះដល់បាណាមានមុខងារខាងធ្វើឲ្យរបបទន្លេមេគង្គមានភាពទៀងទាត់ទឹកឡើងឬស្រកនៃបឹងកើតមានក្រោយទឹកភ្លៀងឬទឹកស្រកនៃទន្លេជានិច្ចគឺបឹងតែងតែទៅទាក់ទងជាមួយនឹងទឹកទន្លេដោយសារព្រៃនៅរដូវទឹកស្រកព្រៃច្រើនតែស្ងួតរីឯបឹងមានសល់ទឹកជាអតបរមាព្រោះកំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភិទោសដល់ក្រុមឆានែលរបស់យើងខ្ញុំផងសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លាស់ប្ដូរប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា